ទន់សាយចំណាយក៏ជាប្រចាំគេរៀកពោះសាញ់ឆ្ងាយឆ្ងាយផុតពីផែនដីកុំតង់ស្រវាប្រយ័ត្នធ្លាក់ដល់ដីកុំឆោងពោះបាយព្រោះវាគ្មាននិស័យគេគឺជាប្រសាទចុះអាយនឹងគឺជាស្អីតាមជាអ្នកចម្រៀងចេញមកមិនតល់បាយឈប់កាត់ពីគេឈប់កាត់ប្រាថ្នាគ្មាននិស័យនៅឡើយបានគេមកថែរក្សាกันทั้ง